គ្រួសារខ្មែរអ៊ីស្លាមដែលរងគ្រោះភ្លើងឆេះផ្ទះនិងស្លាប់កូន2នាក់ត្រូវបានលោកវ៉ាន់ហៀងនាយកប្រតិបត្តិតំណាងលោកខូរីដាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់នាំយកអំណោយមនុស្សធម៌ប្រគល់ជូនដល់លំនៅឋានស្ថិតក្នុងភូមិរលៀបសង្កាត់រលៀបក្រុងពោធិ៍សាត់នារសៀលថ្ងៃទី16ខែមករាឆ្នាំ2019អំណោយមនុស្សធម៌របស់សាខាកាកបាទក្រហមកម្ពុជាផ្តល់ជូនគ្រួសាររងគ្រោះរួមមានអង្គរ50គីឡូក្រាមតង់1កន្ទេល1ឃីត1កញ្ចប់មានមុងភួយសរុងក្រមាទឹកត្រីមួយយួរទឹកស៊ីអ៊ីវមួយយួរសម្ភារៈប្រើប្រាស់ផ្ទះបាយនិងថវិកា20មនរៀលជាមួយគ្នានោះលោកចាំនាងអភិបាលនៃគណៈអភិបាលក្រុងពោធិ៍សាត់បាននាំយកអំណោយរបស់អាយដាមម៉ៅតូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងលោកជំទាវហ៊ុនចាន់ធីអង្គរ50គីឡូក្រាមមី4កេសទឹកស៊ីអ៊ីវ2យួរទឹកត្រី2យួរនិងថវិកា40មនរៀលលោករុនសេរីអនុប្រធានគណៈចលនាសាសនិកអ៊ីស្លាមពោធិ៍សាត់និងក្រុមសម្ព័ន្ធយុវជនអ៊ីស្លាមបានផ្ដល់ថវិកាផ្ទាល់ខ្លួនចំនួន20មនរៀលនិងសមាគមគុយវ៉ែតបានជួយឧបត្ថម្ភអង្គរ50គីឡូក្រាមមី2កេសកន្ទេល1មុង1ភួយ1ទឹកត្រីមយួរនិងថវិកា20មនរៀលលោកវ៉ាន់ហៀងនាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានចូលរួមសម្ដែងការសោកស្ដាយជាទីបំផុតចំពោះការបាត់បង់កូនជាទីស្រឡាញ់រហូតដល់ទៅ2នាក់រួមទាំងផ្ទះសម្បែងទ្រព្យសម្បត្តិដែលបណ្ដាលមកពីអគ្គីភ័យបានឆាបឆេះអស់ទាំងស្រុងមួយប្រព្រឹត្តភ្នែកលោកនាយកប្រតិបត្តិបានថ្លែងទៀតថាបន្ទាប់ពីទទួលបានដំណឹងដ៏សង្វេគនេះលោកខូរីដាប្រធានគណៈកម្មាធិការសាខាបានចាត់ក្រុមការងារចុះនាំយកអំណោយមនុស្សធម៌មកចែកជូនដល់គ្រួសាររងគ្រោះបានដោះស្រាយនិងប្រើប្រាស់បានមួយគ្រាលោកបានថ្លែងឲ្យដឹងថាស្របតាមអនុសាសន៍ដ៏ថ្លៃថ្លារបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលមានកាកបាទក្រហមខេត្តជាសេនាធិការនោះតែងតែយកចិត្តទុកដាក់គិតគូរអំពីទុកលំបាករបស់ប្រជាពលរដ្ឋរងគ្រោះដោយប្រការផ្សេងៗដោយមិនបានប្រកាសអំពីនិន្នាការអ្វីឡើយជាក់ស្ដែងដូចជាអគ្គីភ័យនេះជាដើមបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតកូនជាទីស្រឡាញ់រហូតទៅ2នាក់រួមទាំងផ្ទះសម្បែងទ្រព្យសម្បត្តិជាសក្ខីភាពស្រាប់សូមបញ្ជាក់ថាកាលពីវេលាម៉ោង4និង10នាទីល្ងាចថ្ងៃទី15ខែមករាឆ្នាំ2019មានករណីអគ្គីភ័យបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតក្មេងប្រុសស្រីជាបងប្អូនបង្កើតនឹងគ្នាចំនួន2នាក់យ៉ាងអាណោចអាធំមួយឈ្មោះអែលម៉ាត់ភេទប្រុសអាយុ7ឆ្នាំនិង2ឈ្មោះអែលម៉ៃភេទស្រីអាយុ3ឆ្នាំរួមទាំងផ្ទះមួយខ្នងទំហំ3ម៉ែត្រគុណនឹង4ម៉ែត្រដំបូលប្រក់ស្បូវជញ្ជាំងសង្កសីកម្ពស់2ម៉ែត្រស្រូវ10ការុងអង្ករ20ការុងនិងសម្ភារៈមួយចំនួនទៀតតាមប្រភពព័ត៌មានពីឪពុកម្ដាយក្មេងរងគ្រោះបានដឹងថានៅពេលដែលម្ដាយទៅជ្រុតស្បូវចម្ងាយពីផ្ទះប្រហែល500ម៉ែត្រនិងឪពុកទៅមើលក្របីចម្ងាយប្រហែល3គីឡូម៉ែត្រនិងកូនប្រុសច្បងអាយុ9ឆ្នាំទៅចងគោហើយពួកគាត់បានទុកកូនតូចទាំងពីរនាក់នៅផ្ទះហើយកន្លែងកើតហេតុដូចឆ្ងាយដាច់ពីផ្ទះគេដូច្នេះហើយបានជាមិនមានអ្នកណាដឹងនិងមិនអាចមកជួយទាន់ពេលវេលា